សូមគោរពជំរាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាតទស្សនាទិដ្ឋភាពក្នុងវិធីហែចំនួនរបស់អបសុគន្ធកញ្ញានៅឯសន្តាគារសុខាបាទប្រិមិត្តរបស់យើងលោកប្រកាសជាបានជ្រាបហើយថាថ្ងៃនេះគឺជាថ្ងៃជ័យសិរីមង្គលរបស់កញ្ញាអបសុគន្ធកញ្ញាជាមួយនឹងលោកអឹងសុកលីដែលជាប្អូនប្រុសម្ចាស់ផលិតកម្មរស្មីហងមាសបាទបន្ទាប់ពីអ្នកទាំងពីរបានស្រឡាញ់គ្នាជាច្រើនឆ្នាំនិងមើលចិត្តថ្លើមគ្នាយល់អស់ហើយប៉ុន្តែនៅពេលនេះគឺជាថ្ងៃពិសេសមួយសម្រាប់អ្នកទាំងពីរគឺជាថ្ងៃជ័យមង្គលដែលអ្នកទាំងពីរបានចូលរួមជ័យរួមគ្នាបាទដែលអ្នកទាំងពីរធ្លាប់ឆ្លងកាត់នៅព្យុះភ្លៀងបាទជាច្រើនឆ្នាំមកនេះបាទហើយនៅក្នុងនោះដែរយើងខ្ញុំនឹងចាក់វីដេអូមួយចំនួនបាទនឹងរូបភាពមួយចំនួននៃការហែចំនួននៅមុខសន្តាគារសុខាទាន់សម័យបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like Subscribe រួចហើយកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតអំពី Channel ខ្ញុំបាទថ្ងៃទី16ខែឧសភាឆ្នាំ2019នេះគឺជាថ្ងៃពិសេសរបស់តារាចម្រៀងអបសុគន្ធកញ្ញាជាមួយនឹងលោកអឹងសុកលីក្នុងនោះគេក៏បានឃើញកូនកំលោះកូនក្រមុំស្លៀកពាក់ឈុតបាសម្លៀកបំពាក់ស្អាតស្អាតគួរឲ្យគយគន់ខ្លាំងណាស់រហូតដល់ថ្នាក់អ្នកប្រើប្រាស់ក្នុងបណ្ដាញទំនាក់ទំនងសង្គមជាច្រើនលន់មាត់សរសើរគ្រប់គ្នាយ៉ាងណាមិញព្រឹកនេះអ្នកហែចំនួនគេសង្កេតឃើញថាមានវត្តមានបុគ្គលល្បីបាឈុតជ្រាបត្រាជាច្រើនរូបបានចូលរួមអបអសាទរចំពោះគូស្វាមីភរិយាថ្មីនៅឯសន្តាគារផងដែរដែលប្រិយមិត្តចង់ជ្រាបច្បាស់បាទសូមមកទស្សនាទិដ្ឋភាពមួយចំនួនយើងខ្ញុំនឹងចាក់ជូនប្រិយមិត្តលោកអ្នកស្ដាប់លោកបានឃើញអំពីបាទការហែចំនួនរបស់បាទតារាចម្រៀងដ៏ល្បីឈ្មោះគឺកញ្ញាអបសុគន្ធកញ្ញានិងលោកអឹងសុកលីបាទអ្នកទាំងពីរបានស្រឡាញ់គ្នានឹងបង្កាត់ភ្លើងស្នេហ៍បាទជាច្រើនឆ្នាំមកនេះរហូតបាទតម្រុំនឹងឈានដល់ថ្ងៃនេះបាទដូច្នេះអញ្ជើញមកទស្សនាវីដេអូទាំងអស់គ្នាគាត់ហើយគាត់វិញ